នេះគឺជាផែនការមួយដែលស៊ូអេរេសអាចកិត្តគូក្រោយចេញពីបាសេឡូណាជាមួយមេស្ស៊ី កំពូលខ្សែប្រយុទ្ធលីយ៉ូណែលមេស៊ីនិងលូវីស៊ូអេរេសអាចនឹងត្រូវផ្ទេទៅចូលរួមនៅក្លឹបអនាគតណាមួយជាមួយគ្នាថែមទៀតប្រសិនបើត្រូវចាកចេញពីបាសេឡូណានាពេលដ៏ខ្លីខាងមុខនេះនេះបើផ្អែកតាមតម្រុយដែលបញ្ជាក់ពីភ្នាក់ងាររត់ការរបស់កីឡាករអុយរ៉ាហ្គៃលីយ៉ូណែលមេស៊ីបានរួមអាជីពជាមួយលូវីស៊ូអេរេសនៅឆ្នាំ 2014 ហើយរយៈពេល6ឆ្នាំមកនេះអ្នកទាំងពីរមានភាពស្អិតរមួតខ្លាំងដោយមិនថាតែក្នុងឬក្រៅទីលានោះទេជារៀងរាល់ថ្ងៃឈប់សម្រាកគ្រួសាររបស់ពួកគេរមែងជួបជុំធ្វើដំណើរកំសាន្តរួមគ្នាប្រៀបបានដូចជាគ្រួសារតែមួយហើយទាំងភរិយារបស់លោកមេស៊ីនិងស៊ូអារ៉េក៏មានចូលហ៊ុនបង្កើតអាជីវកម្មរួមគ្នាផងដែរ ពាក់ព័ន្ធទៅនឹងដំណើរចាកចេញរបស់មេស៊ីត្រូវបានភ្នាក់ងាររត់ការលោកអាឡេជិនត្រូបាល់ប៊ីនិយាយប្រាប់ធីវ៉ៃស៊ីស្ពតថាអនាគតរបស់មេស៊ីក៏នឹងជាអធិពលទៅលើស៊ូអេរេសដែរព្រោះពួកគេជាមិត្តសម្លាញ់នឹងគ្នាដែលពួកគេត្រូវរើគ្នាខ្លាំងទាំងក្រៅនិងក្នុងទីលានហើយប្រៀបដូចជាបងប្អូនប្រុសដែលមិនអាចបែកគ្នានិងតែងតែនៅជាមួយគ្នា គូបញ្ជាក់ថា6រដូវកាលនៅក្លឹបកាតាឡាន់ស៊ូអេរេសរកបាន189គ្រាប់រីឯ M10 ចាយពេលជាង 15 ឆ្នាំរកបាន 634 គ្រាប់ហើយបាយិនម៉ានីញប្រាប់មូលហេតុដែលមិនចង់បានគ្រីស្ទីណូរ៉ូណាល់ដូ នៅឆ្នាំ 2018មុនផ្ទេមកជូវិនទូក៏ធ្លាប់មានចចាមអារាមថាក្លឹបអាឡម៉ង់បាយិនម៉ានីញចង់បានកីឡាករគ្រីស្ទីណូរ៉ូណាល់ដូផងដែរយ៉ាងណាមិញថ្មីៗនេះនាយកប្រតិបត្តិប្រចាំក្លឹបលោកខាលហែនរូម៉ានីញបានពន្យល់ប្រាប់ច្បាស់ច្បាស់ពីមូលហេតុដែលក្លឹបមិនព្យាយាមប្រជែងយកគ្រីស្ទីណូរ៉ូណាល់ដូពីជូវិនទូជជែកប្រាប់ទូតស្ពាន់ លោករ៉ូម៉ានីកនិយាយថាដោយសារយើងនៅមានលីវ៉ែនដូស្គីបែបនេះយើងមិនត្រូវការខ្សែប្រយុទ្ធដូចជារ៉ូណាល់ដូទៀតនោះទេដោយជូវិនទូពួកគេធ្វើបានល្អក្នុងការនាំយករ៉ូណាល់ដូព្រោះគេរកបានច្រើនគ្រាប់បាល់និងជាចំណែកដ៏សំខាន់មួយផ្សេងទៀតគេឈ្មោះរបស់ពួកគេជួយអសេតកិច្ចរបស់ជូវិនទូកើនឡើងជាខ្លាំងលោកក៏បានឆ្លៀតសរសើរដល់រ៉ូណាល់ដូបែបនេះទៀតថា គេរស់នៅសម្រាប់បាល់ទាត់មិនខុសពីលីវ៉ែនដូស្គីនោះទេដោយទាំងការហ្វឹកហាត់ទាំងរបបអាហាររបស់ពួកគេគឺមានគោលដៅតែមួយពោលដើម្បីពង្រឹងការលេងឲ្យល្អបំផុតហើយនៅទីបញ្ចប់ពួកគេស្ថិតនៅកម្រិតដូចម៉ាស៊ីនអញ្ចឹងដែលស័ក្តិសមជាគំរូល្អដល់ក្មេងៗជំនាន់ក្រោយគូបញ្ជាក់ថាកីឡាករព័រទុយហ្គាល់ សម្រាប់ការផ្ទេរមកជូវិនទូនៅថ្ងៃទី10ខែកក្កដាឆ្នាំ2018ជាមួយនឹងតម្លៃខ្លួន 117 លានអឺរ៉ូរយៈពេល2ឆ្នាំមកនេះគេរកបាន 66 គ្រាប់និង AC 18 លើកនៅការបង្ហាញខ្លួន 89 ប្រកួតសរុប មេស៊ីមិនចេះមកជួបលោកបាតេម៉ូតែបែរយល់ព្រមធ្វើរឿងមួយនេះនៅក្លឹបទៅវិញរឿងរ៉ាវដ៏ក្តៅកគុកនៃការចង់ចាក់ចេញពីក្លឹបបាសេឡូណារបស់តារាឆ្នើមលីយ៉ូណែលមេស៊ីបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការមិនសប្បាយចិត្តហើយបានចោទប្រកាន់ថាមូលហេតុនៃការចង់ចាក់ចេញនេះគឺបណ្តាលមកពីកំហុសរបស់ប្រធានក្លឹបលោកជូសេបម៉ារីបាតេម៉ូទាំងអស់ ទន្ទឹមនឹងនោះផងដែរយោងទៅតាមរបាយការណ៍ដែលចុះផ្សាយដោយគេហទំព័រម៉ាការបានឲ្យដឹងថាលោកប្រធានវ័យ 53 ឆ្នាំរូបនេះបានព្យាយាមធ្វើការតាក់ទងទៅកាន់ M10 ដែលជាមេស៊ីជាច្រើនលើកច្រើនសារហើយថែមទាំងសុំកីឡាករអាសង់ទីនជួបមុខនិយាយគ្នាផ្ទាល់ដើម្បីធ្វើការព្យាយាមបញ្ចុះបញ្ចូលខ្សែប្រយុទ្ធឆ្នាំរូបនេះផងដែរក៏ប៉ុន្តែចម្លើយដែលទទួលបានមកពីលីយ៉ូណែលមេស៊ី មិនព្រមលើកទូរស័ព្ទព្យាយាមគេចវេះមិនមកជួបលោកបាតេម៉ូនោះឡើយប្រពន្ធដដែលបានបន្តថា
បន្ទាប់បីជាមិនព្រមមកជួបមុខប្រធានក្លឹបក្តីក៏មេស៊ីមិនភ្លេចកាតព្វកិច្ចដែលជាកីឡាកររបស់ខ្លួនផងដែរដោយរូបលោកនឹងបង្ហាញខ្លួននៅកន្លែងហ្វឹកហាត់ជាធម្មតានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយក្រុមការដឹកនាំរបស់លោកគ្រូបង្វឹកថ្មីរ៉ូណាល់ខូម៉ែនជាលើកដំបូង គូរំលឹកដែរថាលីយ៉ូណែលមេស៊ីបានដាក់សំណើចង់ចាក់ចេញពីក្លឹបបាសេឡូណាកាលពីដើមសប្តាហ៍នេះដោយក្នុងលក្ខខណ្ឌគ្មានតម្លៃខ្លួនតែត្រូវបានថ្នាក់លើបដិសេធសំណើរបស់លោកនិងបានដាក់តម្លៃផ្តាច់កុងត្រាសម្រាប់មេស៊ីប្រមាណ700,000 យូរ៉ូថែមទៀតផង Ronnie និយាយថាបើលីវើពូលយកបានម្នាក់នេះជារឿងអស្ចារ្យជាង Manchester City យកបាន Messi ទៅទៀត Wayne Rooney ជឿថាប្រសិនបើ Liverpool អាចយកបាន Thiago Alcantara មកចូលរួមក្នុងពេលដ៏ខ្លីខាងមុខនេះ នោះវាជារឿងល្អប្រសើរជាងការដ Manchester City អាចនាំយក Lionel Messi មកអង់គ្លេសទៅទៀត ហងក្រហម Liverpool លឺលិហៀងថា ក្រុងនឹងចុះហត្ថលេខានាំយកខ្សែបម្រើរបស់បាយិនម៉ូនីកជាមួយតម្លៃខ្លួនប្រមាណ 30 លានអឺរ៉ូ ការក្រុងមកដល់របស់កីឡាករអេស្ប៉ាញត្រូវបានវេនីរ៉ូនីជឿថាកម្រិតនៃការប្រជែងពេញព្រីមលីងរបស់លីវើពូលនឹងកាន់តែមានប្រៀបជាង Manchester City នៅបទសម្ភាសន៍ជាមួយថកស្ពនកីឡាករអង់គ្លេសបង្ហាញការទស្សន៍ទីអំពីក្រុមឈ្នះពានរដូវកាលក្រោយខ្ញុំគិតថា Manchester City ឬ Liverpool ហើយប្រសិនណា Liverpool អាចយក Thiago Alcantara ពី Bayern Munich ទៀតនោះ ខ្ញុំគិតថាការប្រជែងពានគឺចប់ត្រឹមនឹងហើយ ដោយខ្ញុំថា វាជារឿងល្អជាងការចុះហត្ថលេខារបស់ Messi ទៅ Manchester City ទៅទៀត លោកក៏បាននិយាយដល់តោខៀវ Chelsea ក្រោយការនាំយកកីឡាករថ្មីៗជាច្រើនចូលក្លឹប ប៉ុន្តែលោកជឿថា ត្រូវเตรียมទីពេលមួយឆ្នាំទៀតទើបអាចនាំឲ្យចំនួនថ្មីទាំងនោះអាចលេងជុំគ្នាបានល្អបើចោចចាត្រូវរើកៃហាវើននឹងក្លាយជាកីឡាករស៊ីថ្លៃលំដាប់ទី 4 នៅព្រីមលីងកៃហាវើននឹងត្រៀមខ្លួនក្លាយជាកីឡាករស៊ីថ្លៃពលកម្មខ្ពស់បំផុតលំដាប់ទី 4 នៅក្របខ័ណ្ឌអង់គ្លេសព្រីមលីង ប្រសិនបើចរចាកិច្ចព្រមព្រៀងផ្ទេរមក Chelsea ទទួលបានជោគជ័យ បុរសវ័យ 21 ឆ្នាំដែលមានតម្លៃផ្ទៃចេញខ្ទង់ 90 លាន ផោន រំពឹងទទួលបានថ្លៃពលកម្ម ប្រមាណ 310,000 ផោន ក្នុងមួយសប្តាហ៍ ពីក្លឹបម្ចាស់ដី Stamford Bridge ទំហំថ្លៃពលកម្មនេះទៀបជាងកីឡាករ 3 រូប មាន David De Gea ទទួលបាន 375,000 ផោន ក្នុងមួយសប្តាហ៍ Ozil ទទួលបាន 350,000 ផោន ក្នុងមួយសប្តាហ៍ និង Kevin De Bruyne ទទួលបាន 320,000 ផោន ក្នុងមួយសប្តាហ៍ ប៉ុន្តែបើនិយាយពីតម្លៃផ្ទៃចេញរបស់គេ គឺ Kai Havertz នឹងរំកិលឡើងលេខរៀងទី 1 នាមជាកីឡាករ Chelsea មានតម្លៃផ្ទៃចូលខ្ពស់បំផុត បំបែកកំណត់ត្រាចាស់របស់លោក Kepa ដែលតោខៀវទិញយកនៅឆ្នាំ 2018 អស់ 71.6 លានផោនពីក្លឹបអេស្ប៉ាញ Bilbao